បាទដោយឡែកបាទក្រុមនិស្សិតបានលើកឡើងថាការកំហិតការផ្សាយប្រតិកម្មគ្រឿងស្រវឹងគឺជាវិធានការមានប្រសិទ្ធភាពក្នុងការកាត់បន្ថយគ្រោះថ្នាក់បណ្ដាលមកពីការប្រើប្រាស់គ្រឿងស្រវឹងនាពេលបច្ចុប្បន្ននេះក្រុមនិស្សិតបាទសង្កេតឃើញការផ្សាយប្រតិកម្មគ្រឿងស្រវឹងយ៉ាងប្រោងព្រាតនាពេលបច្ចុប្បន្នដែលការផ្សាយប្រតិកម្មបានទាក់ទាញយុវជនដែលជាធនធានទំពាំងស្នងឫស្សីឲ្យចាប់ផ្ដើមប្រើប្រាស់គ្រឿងស្រវឹងនិងប្រើប្រាស់កាន់តែច្រើននៅក្នុងវគ្គសិក្ខាសាលានៅវិទ្យាស្ថានគរុកសលបាត់ដំបងបញ្ជាក់ថាសប្តាហ៍ថ្ងៃឧស្សាហកម្មគ្រឿងស្រវឹងកំពុងផ្សាយប្រតិកម្មគ្រប់រូបភាពដូចជាក្នុង Facebook TikTok ផ្ទាំងប៉ាណូបដាអេក្រង់ LED ការឧបត្ថម្ភកម្មវិធីកីឡាកម្មវិធីប្រគំតន្ត្រីលេងល្បែងកំសាន្តដែលនាំឲ្យមានការធ្វើការជួលតារាល្បីៗឲ្យផ្សព្វផ្សាយតាម Idol បាទតាមរយៈ Idol របស់ពួកគេទីតាំងនឹងព្រឹត្តិការណ៍ផ្សាយប្រតិកម្មទាំងអស់នេះសុទ្ធតែកុមារយុវជនធ្វើដំណើរឆ្លងកាត់ឬចូលរួមញឹកញាប់ជាងគេដូច្នេះមិនចង់ឃើញពួកគេទទួលឥទ្ធិពលអាក្រក់ពីការផ្សាយគ្រឿងស្រវឹងទាំងអស់នេះឡើយអង្គការសុខភាពពិភពលោកបញ្ជាក់ថាវិធានការកំហិតការផ្សាយប្រតិកម្មគ្រឿងស្រវឹងនឹងបង្ការយុវជនកុំឲ្យស្គាល់ម៉ាកគ្រឿងស្រវឹងនៅវ័យក្មេងពេកព្រោះការផ្សាយប្រតិកម្មគ្រឿងស្រវឹងមានឥទ្ធិពលលើការសម្រេចចិត្តរបស់យុវជនក្នុងការចាប់ផ្ដើមប្រើប្រាស់គ្រឿងស្រវឹងនិងបង្កើនការប្រើប្រាស់គ្រឿងស្រវឹងឲ្យកាន់តែច្រើនលើពីនេះការកំហិតការផ្សាយប្រតិកម្មគ្រឿងស្រវឹងជាពិសេសទៅលើក្រុមមនុស្សវ័យក្មេងយុវជននិងកុមារគឺជាការពិចារណាដ៏សំខាន់ក្នុងការទប់ស្កាត់និងកាត់បន្ថយការប្រើប្រាស់គ្រឿងស្រវឹងបាទបាទគូបញ្ជាក់ថាគ្រឿងស្រវឹងជាមូលហេតុចម្បងដែលបណ្ដាលឲ្យមានអ្នកស្លាប់ប្រមាណ3លាននាក់ក្នុងមួយឆ្នាំមួយឆ្នាំការប្រើប្រាស់គ្រឿងស្រវឹងបង្កឲ្យមានជំងឺជាង200មុខជាកត្តាចម្បងបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍ជាកត្តាហានិភ័យជំរុញឲ្យមានអំពើហិង្សាគ្រប់ប្រភេទព្រមទាំងភាពក្រីក្រដោយឡែកនៅកម្ពុជាវិញថ្មីៗនេះក៏មានគ្រោះថ្នាក់ចរាចរណ៍ដ៏សង្វេគមួយបង្កឡើងដោយអ្នកបើកបររថយន្តបុកប្តីប្រពន្ធនិងទារកតូចនៅលើស្ពានជ្រោយចង្វារងរបួសធ្ងន់ធ្ងរដែលធ្វើឲ្យមហាជនខឹងសម្បាចំពោះជនបង្ករឿងដ៏គួរឲ្យខ្លាចខ្លោចចិត្តនេះសុទ្ធសឹងតែផ្ដើមចេញពីគ្រឿងស្រវឹងទាំងអស់បាទចាប្រិមត្ត